បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់តែម្ដងតាមប្រព័ន្ធវីដេអូ Skype ជាមួយលោកយុំស៊ីណុនដែលកំពុងតែនៅឯក្រុងស៊ីអ៊ូលប្រទេសកូរ៉េខាងត្បូងជំរាបសួរស៊ីណុនជំរាបសួរលោកជួនច័ន្ទបុត្រនិងបងប្អូនជនរួមជាតិដែលកំពុងតែទស្សនាទូរទស្សន៍អេស៊ីសេរីបាទហើយគម្រោងធ្វើបាតកម្មអីក៏ឆាប់ម៉េះតែទិញសំបុត្រទៅមិនទាន់ហេតុអីបានមិនធ្វើពីនាយមកហេតុអីបានគម្រោងនឹងស្រាប់តែលឺសូរភ្លាមហ្នឹងគឺធ្វើភ្លាមថ្ងៃអាទិត្យនេះតែម្ដងបាទដោយសារតែការលាក់លៀមព័ត៌មានពីរដ្ឋាភិបាលកម្ពុជាហើយនិងមន្ត្រីទូតក៏ដូចជាស្ថាប័នផ្សេងៗមិនចង់ឲ្យពលរដ្ឋនៅកូរ៉េដឹងឮពីវត្តមានរបស់លោកហ៊ុនសែននៅក្នុងប្រទេសកូរ៉េទើបយើងប្រថុយញុចដូចគ្នាមានតែក្រោយពេលបានស៊ើបដឹងអំពីព័ត៌មានពិតដែលគេខំលាក់រាប់សិបខែមកទើបយើងបានដឹងហើយទើបយើងបានចាត់ចែងប្រជុំសម្រាប់ថាធ្វើបាតកម្មដើម្បីប្រឆាំងនឹងការដឹកនាំរបស់គាត់ដែលគាត់នឹងមកដល់ប្រទេសកូរ៉េនៅថ្ងៃដើមសប្តាហ៍នេះបាទបាទហើយតាមពិតនឹងថ្ងៃនេះទើបតែល្ងាចនេះទេបានធ្វើឃើញក្រសួងការបរទេសចេញសេចក្តីប្រកាសអំពីដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅប្រទេសកូរ៉េនេះហើយបើគេខំលាក់អញ្ចឹងស៊ីណូធ្វើម៉េចបានទៅដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅហើយស្រាប់តែគៀកងមនុស្សភ្លាមភ្លាមដើម្បីធ្វើបាតកម្មនេះធ្វើយ៉ាងម៉េចបានដឹងបាទសម័យកាលនេះគឺជាសម័យកាលបច្ចេកវិទ្យាហើយយើងក៏មានផងដែរនៅបងប្អូនក៏ដូចជាមន្ត្រីខ្លះនៅក្នុងអង្គការក៏ដូចជាស្ថាប័នផ្សេងផ្សេងនៃរដ្ឋាភិបាលកូរ៉េដែលគាត់គ្រប់ស្រឡាញ់រាប់អានយើងក្នុងនាមជាខ្មែរដែលស្រឡាញ់ក៏ដូចជាការតស៊ូដើម្បីជាប្រតីហើយជាពិសេសគឺយើងមានផងដែរមន្ត្រីខ្លះនៅក្នុងស្ថាប័នស្ថានទូតក៏ដូចជាបងប្អូនខ្លះដែលគាត់ធ្វើការនៅក្នុងគេថារាជនាតំព័ន្ធនៃគណៈបព្វជិនកម្ពុជាក៏ដូចជាអ្នកដែលធ្វើការបម្រើនៅស្ថាប័នទូតនៅក្នុងប្រទេសកូរ៉េនេះគឺបានហើយជាពិសេសផងនោះគឺបងប្អូននារីរៀបការស្វាមីកូរ៉េនេះឯងដែលក្រុមស្ថានទូតដូចជាដៃជើងគណៈបព្វជិនកម្ពុជាបានទៅអូសទាញគាត់ដើម្បីគាត់មកចូលរួមដើម្បីទទួលសម្ដែងនោះគឺគាត់បានផ្ដល់ព័ត៌មានទាំងស្រុងប៉ុន្តែព័ត៌មានទៀតសោតដែលយើងបានទទួលយើងមិនទាន់យកជាផ្លូវការទេលុះត្រាតែការស៊ើបសួរដេញដោលក៏ដូចជាការស្វែងរកនៅព័ត៌មានផ្លូវការពីខាងកូរ៉េបន្ថែមទៀតទើបយើងយកព័ត៌មាន 100% ថាគាត់នឹងជួយមកហើយវាខ្លាចដែរធម្មតាប្រមុខការទូតប្រមុខរដ្ឋទាំងមូលទៅក្រៅប្រទេសគេតែងតែបញ្ចេញក៏ដូចផ្សព្វផ្សាយព័ត៌មានជាសាធារណៈមុនយ៉ាងហោចណាស់ក៏កន្លះខែមួយខែដែរប៉ុន្តែប្លែកផ្លែកលោកហ៊ុនសែនឲ្យតែមកប្រទេសកូរ៉េគឺគាត់មិនងាយផ្ដល់ព័ត៌មានទុកមុនទេពេលថាគាត់លាក់លៀមប្រហោះ Facebook ក៏មានផលប្រហោះហើយលុបចោលវិញទៀតនេះជារឿងមួយដែលយើងគិតថាជាមានចេតនាមួយនៅក្រៅខ្នងនៃគេហៅថាវត្តមានរបស់គាត់នៅលើទឹកដីកូរ៉េវាខុសពីតែគាត់ទៅអាមេរិកគាត់ពំរាមឬគាត់បញ្ជោះគាត់ជំរុញឲ្យពលរដ្ឋខ្មែរធ្វើបាតកម្មដើម្បីប្រឆាំងគាត់ខុសពីគាត់មកកូរ៉េដោយជីវិតស្ងប់ស្ងាត់បាទតាមពិតលោកស៊ីណុនស្ងៀមស្ងាត់លោកស៊ីណុនមិនដឹងមែនក៏ប៉ុន្តែតាមពិតនឹងលោកស៊ីណុនបានរៀបរាប់ហើយមិញហ្នឹងគឺមានខាងមន្ត្រីស្ថានទូតនឹងទៅដើរតាក់ទាញអីមនុស្សដើម្បីឲ្យទៅគ្រប់គ្រងអីជាដើមហើយលោកស៊ីណុនដឹងអំពីដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅប្រទេសកូរ៉េខាងត្បូងនេះគឺតាមរយៈបើតាមលោករៀបរាប់មិញតាមរយៈអ្នកដែលមានស្វាមីជាជនជាតិកូរ៉េអីចឹងទៅមានគេទៅតាក់ទងទៅបានប្រាប់មកដូចនេះហ្នឹងមានការរៀបចំគម្រោងនឹងជាហោហែហើយឃើញមានការឡើងសម
ម្ដែងពីមួយក្រុងទៅមួយក្រុងហ្នឹងលើកនេះហាក់ដូចជាបានច្រើនណាក្នុងការគៀកងនេះតើលោកស៊ីណូនមានដំណឹងអីមកទេថាតើតាមពិតខ្ញុំបាទខ្លួនឯងផ្ទាល់នេះក៏ធ្លាប់ជួបជាមួយនឹងអ្នកដែលខាងស្ថានទូតខាងបណ្ដាញគណៈបកប្រជាជនកម្ពុជាទៅអូសទាញដើម្បីមកបង្ហាញសម្ដែងការគ្រប់គ្រងដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះដែរក៏ប៉ុន្តែតើចំពោះលោកស៊ីណូនវិញតើរបៀបតែគេទៅអូសទាញតាក់ទាញដើម្បីមកសម្ដែងការស្វាគមន៍លោកហ៊ុនសែននឹងបែបណាខ្លះដែរនៅកូរ៉េខាងត្បូងនេះវាជារឿងមួយដែលយើងមានភាពអៀនខ្មាស់នៅពេលដែលប្រមុខដឹកនាំប្រទេសទាំងមូលមកកាន់ក្រៅប្រទេសដែលមានពលរដ្ឋខ្មែររស់នៅប៉ុន្តែគេថាមិនមានការស្វាគមន៍ដោយភក្តីភាពដោយឆន្ទៈដោយចេញអំពីចិត្តពីការចេញតាគីការគេថាអូសទាញការទីញទឹកចិត្តការបង្ខិតបង្ខំការគំរាមកំហែងអីទៀតសោតនឹងដោយលោកជនជាតិបានរៀបរាប់អំបញ្ញមិញអញ្ចឹងមានថារាល់ពេលដែលលោកហ៊ុនសែនមកគឺគាត់តែងតែចាត់តាំងឲ្យមន្ត្រីទូតមន្ត្រីក្រសួងកាងារឬក៏គេថាដៃជើងនៃគណៈបព្វជនដែលកំពុងតែធ្វើការនៅក្នុងស្ថានទូតហ្នឹងគឺដើរពង្វក់បងប្អូនពលរដ្ឋខ្មែររបស់យើងមានថាប៉ាវអាហារប៉ាវស្រាផឹកស៊ីអីជាដើមទៅចាត់ដើមបាត់ឈ្មោះបាទគាត់ឈ្មោះឲ្យថាសម្ដេចមកយើងទៅទទួលអីជាដើមទៅគឺរហូតដល់អ្នកខ្លះលើកឡើងថាមានការឲ្យលុយទៅទៀតឲ្យលុយក្នុងម្នាក់50,000ប៉ុន100,000ប៉ុនទៅតាមស្ថានភាពចិត្តឬឆ្ងាយហើយជាពិសេសគឺការជួលឡានការជួលសណ្ឋាគារការផ្ដល់អាហារហូបចុកអីគ្រប់បែបយ៉ាងអស់អញ្ចឹងបើសិនជាយើងប្រៀបធៀបជាមួយនឹងកម្លាំងនៃអ្នកយុវជនដែលប្រឆាំងដែលមិនពេញចិត្តគាត់គឺមានលក្ខណៈខុសគ្នាមានថានៅពេលដែលយុវជនជាពិសេសខ្ញុំអីជាដើមដឹកនាំធ្វើបាតុកម្មគឺយើងអត់បានទៅបង្ខិតបង្ខំពលរដ្ឋខ្មែរដែលជាបងប្អូនជំនឿចិត្តដែលកំពុងតែរស់នៅក្នុងកូរ៉េដូចគ្នាទេគឺយើងគ្រាន់តែប្រកាសអំពាវនាវដោយប្រើគេថាឆន្ទៈសិទ្ធិរៀងខ្លួនដូចសម័យរបស់ពួកគាត់យើងអត់មានការបង្ខិតបង្ខំឬក៏ជំរុញគេហៅថាអូសទាញអីទេបាទដូច្នេះការដែលសម្ដែងចេញពីចិត្តវាខុសពីការដែលអូសទាញមកអញ្ចឹងការអូសទាញវាសូមបញ្ជាក់ឲ្យឃើញថាការគ្រប់គ្រងមិនចេញពីចិត្តនោះទេគឺដោយការបង្ខិតបង្ខំអញ្ចឹងការបង្ខំមានន័យថាគឺគេមិនចិត្តមិនពេញចិត្តគាត់នោះឯងអញ្ចឹងខ្ញុំឃើញថាក្នុងនាមជាពលរដ្ឋខ្មែរទេម្នាក់មានការសោកស្ដាយដែលមានដឹកនាំកម្ពុជាទាំងមូលថាបែរជាមិនមានការស្វាគមន៍ដោយសេចក្ដីចិត្តទៀងត្រង់ស្មោះត្រង់ពីពលរដ្ឋខ្លួនដែលកំពុងតែរស់នៅទឹកដីដែលគាត់មកទស្សនកិច្ចរបស់បាទអរគុណលោកស៊ីណុនឥឡូវងាកមកគម្រោងបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះវិញដូចខ្ញុំបាទបានលើកពីខាងដើមអញ្ចឹងគ្រាន់តែដឹងភ្លាមហ្នឹងក៏រៀបចំគម្រោងនឹងធ្វើបាតកម្មនឹងភ្លាមអាចរៀបរាប់ខ្លះៗបានទេតើគម្រោងធ្វើបាតកម្មនឹងបែបណាខ្លះបាទដូចដឹងស្រាប់ហើយថាបងប្អូនពលរដ្ឋខ្មែរនៅកូរ៉េគាត់មានប្រព័ន្ធផ្សព្វផ្សាយមានទូរស័ព្ទមានស្មាតហ្វូនឯជាដើមគឺច្រើនអញ្ចឹងការផ្សព្វផ្សាយរបស់យើងគឺទាន់ពេលវេលាដូចជាមានភាពបត់ញុចសម្រាប់យើងប្រមាណទេហើយការធ្វើដំណើរទៀតសោះក៏បងប្អូនគាត់បានស្គាល់ទីតាំងច្បាស់គឺនៅកណ្ដាលទីក្រុងសេអ៊ូលនៅជុំងាប់យកនៅពូស៊ីងាប់ហ្នឹងគឺកន្លែងដែលយើងធ្វើបាតកម្មរាប់សិបដងមកហើយដូច្នេះទេអ្វីដែលប្លែកត្រង់ថាពេលនេះលោកហ៊ុនសែនមកដោយផ្ទាល់យើងបាតកម្មទល់មុខគ្នាតែម្ដងអញ្ចឹងអាសម្លេងស្រែករបស់យើងដើរទាំងខែដោយឡានក្បួនឡានលើកនេះយើងមានក្បួនឡានដើម្បីដាក់ទាំងខែមុខបាតកោតែម្ដងហើយមានបដាមានការស្រែកចៃខុសអីជាដើមអស់ហ្នឹងគឺការទៀមទាឲ្យពលរដ្ឋរ៉េដូចជាអន្តរជាតិបានឃើញអំពីគេហៅថាភាពនៃផ្ដាច់ការរបស់ហ៊ុនសែនដែលបាន
រំលាយគណៈបក្សសង្គ្រោះជាតិដែលបានបំផ្លាញនៅប្រព័ន្ធជាមូលដ្ឋាននៃប្រព័ន្ធនតិជីវតៃការកាប់សម្លាប់ការរឹតបន្តឹងការចាប់ពលរដ្ឋខ្លួនដាក់គុកដាក់ពន្ធនាគារឲ្យប្រទេសធំនេះគឺជាបញ្ហាចម្បងដែលយើងត្រូវផ្ដល់ឲ្យអន្តរជាតិបានឃើញអំពីការជិះជាន់នៃរបបលោកហ៊ុនសែនហើយជាពិសេសបងប្អូនពលរដ្ឋជាប្រជាជនកូរ៉េគាត់បានដឹងច្បាស់ព័ត៌មាននឹងវាលេចលឺវាច្រើនដឹងអំពីរបបដឹកនាំរបស់ហ៊ុនសែនហើយការដែលគាត់ឆ្លងកាត់ពីអតីតកាលនៃរបបដឹកនាំផ្ដាច់ការរបស់កូរ៉េហ្នឹងគឺពួកគាត់ឈឺចាប់គាត់ចូលរួមជាមួយគ្នាពីតែគាត់គ្រប់គ្រងនៅយុវជនគាត់ផ្ដោតតម្លៃគាត់ឲ្យកិត្តិយសខ្លាំងណាស់ដោយឃើញយុវជនរបស់យើងមានការសេចក្ដីឃ្លានពីការផ្លាស់ប្ដូរច្រើននេះគឺជារឿងដែលយុវជនយើងមានមោទនភាពក្នុងការធ្វើការតវ៉ាបាតុកម្មប្រឆាំងជាមួយនឹងការដឹកនាំផ្ដាច់ការរបស់លោកហ៊ុនសែនបាទកាលខ្ញុំនៅចាំថាកាលពីបាតកម្មម្ដុំខែ11ហ្នឹងអញ្ចឹង11ឆ្នាំទៅខ្ញុំក៏បានចូលរួមដែរនៅឯទីក្រុងមាត់សមុទ្រនោះនៅប៊ូសានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺលុបចោលដំណើរទស្សនកិច្ចនឹងភ្លាមធ្វើតែបាត់តែពេលនោះគឺជាដំណើរទស្សនកិច្ចដែលតំណាងដល់រដ្ឋាភិបាលកម្ពុជាទាំងមូលដើម្បីចូលទៅប្រជុំអាស៊ាននិងកូរ៉េលោកលុបចោលពេលនោះដែលហេតុថាម្ដាយក្មេករបស់លោកឈឺធ្ងន់ហើយលោកចង់ចំណាយពេលជាចុងក្រោយជាមួយម្ដាយក្មេករបស់លោកក៏ប៉ុន្តែជាសំណាងល្អចូលរួមអបអរសាទរជាមួយនឹងគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងម្ដាយក្មេករបស់លោកក៏បានជាសះស្បើយទៅវិញហើយលោកស៊ីណុននឹងមិនខកចិត្តទេបើសិនជាលើកនេះមានបញ្ហាអីទៀតហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលុបជឿលុបចោលការធ្វើដំណើរទស្សនកិច្ចមកប្រទេសកូរ៉េនេះធ្វើតែបាត់តែលើកនេះមិនជាការអញ្ជើញរបស់រដ្ឋាភិបាលផងទេគឺបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសជាការអញ្ជើញរបស់អង្គការមិនមែនរដ្ឋាភិបាលទៅវិញបាទនេះជាមូលហេតុដែលយើងត្រូវបတ်សម្គាល់ត្រង់ថាកាលពីខែ11ថ្ងៃ24ពេលប្រជុំកម្ពុជាអាស៊ានកូរ៉េបូកអាស៊ានកូរ៉េហ្នឹងគឺជាកិច្ចប្រជុំកម្ពុជាអន្តរជាតិជាប្រមុខរដ្ឋហើយក៏ដូចជាគេថាការធ្វើទស្សនកិច្ចផ្លូវរដ្ឋប៉ុន្តែលោកហ៊ុនសែនបែរជាយកហេតុផលថាម្ដាយក្មេករបស់លោកគឺមានគេថាបញ្ហាសុខភាពបន្ទាន់ដូចជារហូតគាត់ឈានថាអាចនឹងធ្វើបន់ធ្វើទានឲ្យជាដើមហ្នឹងអញ្ចឹងការប្រកាសនេះគឺធ្វើភ្លាមៗមុនមួយថ្ងៃទេក្រោយពេលសន្ទុះនៃការប្រកាសធ្វើបាតកម្មអពលរដ្ឋរបស់យើងនៅកូរ៉េនេះគឺធ្វើឲ្យគាត់លុបចោលភ្លាមៗប៉ុន្តែរឿងដែលចម្លែកបំផុតហ្នឹងត្រង់ថាហេតុអ្វីបានជាថ្ងៃនេះឬក៏អាទិត្យក្នុងដើមសប្តាហ៍ក្រោយនេះក្នុងគណៈអាការៈរបស់ម្ដាយគ្នារបស់គាត់នៅរូបភាពដើមនៅស្កាត់នៅគេថាសភាពដើមប៉ុន្តែបែរជាគាត់សម្រេចចិត្តថាមកធ្វើទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េហើយក្នុងការទស្សនកិច្ចនេះវាមិនមែនជាផ្លូវរដ្ឋតែទៀតផងគ្រាន់តែជាការអញ្ជើញចូលរួមក្នុងវេទិកាពិភពលោកមួយទេអញ្ចឹងយើងដាក់សំណួរសួរថាហេតុអ្វីកាលពីប្រជុំកម្ពុជាអាស៊ានគាត់យកខិតផលធម្មតាគួយរបស់គាត់ឈឺគាត់មិនមកបានប៉ុន្តែពេលនេះម្ដាយរបស់គាត់ឈឺដែរប៉ុន្តែគាត់មកបានអញ្ចឹងយើងជាការវិនិច្ឆ័យរបស់ខ្ញុំយើងគិតថាក្នុងកាលពីខែ11គឺគាត់មិនអាចមកបានគឺមានមូលហេតុតែមួយទេគឺការខ្លាចនៅសម្ពាធរបស់ពលរដ្ឋជាពិសេសយុវជនកូរ៉េដែលត្រៀមធ្វើបាតកម្មដើម្បីប្រឆាំងជាមួយនឹងវត្តមានរបស់គាត់ហើយពេលបច្ចុប្បន្នផងដែរប្រហែលជាគាត់កំពុងតែគិតផងដែរថាតើគាត់ត្រូវមកឬមកឬក៏ស្ថានភាពស្ទង់យុវជនយ៉ាងម៉េចដែរទើបគាត់បង្ហាញព័ត៌មាននឹងយឺតពេលក៏ដូចជាបាត់ថត់ញុចទៅតែថ្ងៃនឹងបង្ហាញផ្លូវការដូច្នេះវា
ខ្ញុំជឿថាវាមានមូលហេតុនៅក្នុងកិច្ចការងារទាំងហ្នឹងអញ្ចឹងសូមបញ្ជាក់ឃើញថាកម្លាំងយុវជនរបស់យើងក៏ដូចជាសម្ពាធនៃយុវជននៅកូរ៉េនេះគឺបានធ្វើឲ្យលោកហ៊ុនសែនហ្នឹងភ័យរហូតដល់លែងហ៊ានមកចូលនៅក្នុងកិច្ចប្រជុំអាស៊ានអញ្ចឹងជាជ័យជំនះមួយសម្រាប់យុវជនរបស់យើងដែលជាការតស៊ូតាមបែបហិង្សាប៉ុន្តែធ្វើឲ្យមានរំដំកំពូលមួយមានខ្លាចរអានៅកម្លាំងយុវជនរបស់យើងតាមពិតលោកនាយករដ្ឋមន្ត្រីក៏ទទួលស្គាល់អំពីជំងឺខ្លាចរអានឹងដែរគាត់ថាកម្ពុជានឹងគឺថាជំងឺដែលខ្លាំងមែនទែនគឺជំងឺខ្លាចនឹងតែម្ដងមិនដឹងថាតើជំងឺខ្លាចនឹងបូកបញ្ចូលទាំងលោកនាយករដ្ឋមន្ត្រីខ្លួនឯងផ្ទាល់ឬមួយគាត់និយាយទៅតែចំពោះពលរដ្ឋកម្ពុជាពលរដ្ឋខ្មែរយើងនឹងទេឥឡូវនិយាយរឿងថ្មីមួយទៀតខ្ញុំចាប់អារម្មណ៍ណាស់នៅពេលដែលដំណើរដំណឹងពីទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមានការស្វាគមន៍ផងមានការធ្វើបាតកម្មប្រឆាំងផងនឹងក៏មានអ្នកដែលនៅតាមបណ្ដាញ Facebook នឹងក៏ឆ្លើយតបនឹងប្រើសម្ដីធ្ងន់ធ្ងរណាស់ចំពោះអត្តបទជាភាសាកូរ៉េមួយនិយាយអំពីលោកនាយករដ្ឋវិធានការមិនឲ្យពាក់ម៉ាស់អីជាដើមទប់ទល់នឹងជំងឺដែលបង្កដោយវីរុសកូរ៉ូណានេះហើយធ្វើឲ្យមានការជេរបន្តិចប្រើសម្ដីខ្លាំងៗណាស់បើតាមការបកប្រែដែលខ្ញុំបានឃើញលោកស៊ីណូនចុះផ្សាយខមមិនតបទៅនឹងអត្តបទដែលបានចុះជាភាសាកូរ៉េនោះស៊ីណូនតើអាចបញ្យលអីបែបណាបានខ្លះទៀតទេក្រុមការងារយើងក៏មានបានថតអា screen នឹងដើម្បីយកមកប្រចាំងដែរហើយអាខមមិនជាភាសាកូរ៉េនឹងខ្លាំងខ្លាំងមែនទែនឧទាហរណ៍ខមមិនទី1ដែលគេបានឆ្លើយតបទៅនឹងគេរហូតដល់និយាយថាសុំទោសខ្ញុំគ្រាន់តែអានការបកប្រែរបស់លោកស៊ីណូនទេអាចោលងងខ្លៅនេះពិតជាគ្មានរោគអីឆ្លើយឃើញទេតើអញ្ចឹងមែនទេប្រកាសជាការបកប្រែរបស់ស៊ីណូននឹងប្រកាសដូចជាភាសាកូរ៉េដែលអ្នកឆ្លើយឆ្លងមកបានទេបើមិនជាអញ្ចឹងមែននឹងគាត់នឹងក៏កំពុងតែមានឈ្មោះល្បីច្រើនណាស់ដែរនៅក្នុងចំណោមប្រជាពលរដ្ឋកូរ៉េបាទបើមើលនៅក្នុងការបកប្រែក្រៅផ្លូវការរបស់ខ្ញុំគឺអាចនិយាយច្បាស់ប៉ុន្តែខាងបច្ចេកទេសប្រហែលជាអាចច្រឡំក្នុងលេខរៀងបន្តិចទី1បើសិនមើលក្នុងការបង្ហោះរបស់ខ្ញុំគឺជាខមមិនតាមលំដាប់លេខរៀងតែម្ដងមានថាលេខរៀងទី1ដែលលោកចិនបុតបានបង្ហាញហ្នឹងគឺចង់និយាយថាអាហាសម្ដីកូនក្មេងសោះនាយករដ្ឋមន្ត្រីអាចនិយាយបានដែរមានន័យថាគេចង់និយាយថានាយករដ្ឋមន្ត្រីមួយគឺហ៊ាននិយាយពិសេសដោយកូនក្មេងដែលមិនអាចគេថាមានចំណេះដឹងគ្រប់គ្រាន់ឯជាដើមហ្នឹងអញ្ចឹងក្រៅពីហ្នឹងគឺគេថាការបកប្រែផ្លូវការក្នុងចលិចខ្លីៗនេះគឺជារឿងពិតប្រាកដហើយជាខ្លឹមសារពិតដែលបងប្អូនប្រជាជនកូរ៉េដូចជាអ្នកដែលលាញបណ្ដាញសង្គមគឺបានមិនតបនៅក្នុងសារព័ត៌មានឯករាជ្យមួយដែលល្បីនៅក្នុងប្រទេសកូរ៉េនោះដែរបាទហើយវាមានកម្មិនច្រើនច្រើនទៀតនៅក្នុងកិច្ចក្នុងសារព័ត៌មាននោះបាទខ្ញុំនឹងមើលម្ដងមួយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍នឹងមិនថាអ្នកប្រើបណ្ដាញ Facebook នៅប្រទេសកម្ពុជាទេខមមិនដែលប្រើសម្ដីនឹងគ្រោតគ្រាតសូម្បីតែនៅប្រទេសកូរ៉េនឹងក៏ប្រើសម្ដីគ្រោតគ្រាតដែរខមមិនទី2នឹងគេសរសេរថាអញ្ចេះដែលលោកស៊ីណូនបកប្រែមកនឹងប្រទេសកម្ពុជាមានហេដ្ឋារចនាសម្ព័ន្ធវិជ្ជសាស្ត្រដែលមិនអាចបញ្ជាក់បានទេសប្តាហ៍ថ្ងៃនៅកម្ពុជាមានជនជាតិច្រើនណាស់ហើយជនជាតិចិនច្រើនណាស់ហើយសិតសឹងតែពីមកពីទីក្រុងវូហានទៀតប៉ុន្តែមើលវានិយាយវាអញ្ចឹងហ្មងអីជាភាសាកូរ៉េនឹងដាក់ថាវាអញ្ចឹងទៅហ្មង
បាទភាសាកូរ៉េហ្នឹងគឺវានឹងបាទនំមានថាអ៊ីនំអ៊ីនំអ៊ីនំហ្នឹងមានន័យថាវាបកទៅក្នុងអានេះវាមានន័យក្នុងអញ្ចឹងភាសានេះគឺភាសាអសរុហើយបាទបាទបាទប៉ុន្តែមើលវានិយាយសប្បាយតែនឹងយកលុយពីចិនមកចាយទេដឹងសំណាងហើយដែលខ្ញុំមិនបានកើតនៅក្នុងប្រទេសនេះបាទនេះគឺជា comment មួយ comment មួយទៀតអាហាសម្ដីដោយកូនក្មេងអញ្ចឹងនាយករដ្ឋមន្ត្រីនិយាយបានដែរតើ comment មួយទៀតបាទមេរោគពិតជាគួរឲ្យខ្លាចហើយតែអ្វីដែលខ្លាចជាងគេទៀតនោះគឺមេដឹកនាំដែលសម្លាប់ប្រទេសដោយភាពល្ងង់ខ្លៅអញ្ចឹងមានន័យថាប្រជាពលរដ្ឋនៅអីកូរ៉េហ្នឹងដែលចូលមកខមមិននឹងលោកស៊ីណុនមានន័យថាដឹងអំពីស្ថានភាពនៅប្រទេសកម្ពុជានឹងច្រើនហើយស្គាល់ពីលោកនាយករដ្ឋមន្ត្រីច្រើនណាស់បានហ៊ានប្រើសម្ដីបែបនេះសម័យកាលនេះគឺសម័យកាលដូចខ្ញុំបានបញ្ជាក់ថាសម័យកាលបច្ចេកវិទ្យាព័ត៌មានទូទាំងពិភពលោកហើយជាពិសេសព័ត៌មានកូរ៉េនេះគឺចុះច្រើនណាស់អំឡុងពេលដែលលោកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិនោះគឺព័ត៌មានសារព័ត៌មានកូរ៉េគឺបានបំផុសចុះគ្រប់សឹងតែសារព័ត៌មាន33ទាំងទូរទស្សន៍ទាំងកាសែតគេពលរដ្ឋកូរ៉េគេមួយថ្ងៃគេមើលតែព័ត៌មានទេគេតាមដានតាមវិទ្យុតាមទូរទស្សន៍តាមកាសែតដូច្នេះគ្មានព័ត៌មានណាមួយឡើយដែលគេមិនស្គាល់ជាពិសេសគឺគេស្អប់បំផុតគេតាមដានបំផុតគឺរបបអាចារ្យដែលកាន់អំណាចយូរជាងគេដោយលោកចិនវត្តបានឃើញក្នុងខមមិនមួយទៀតគេថាម៉េចរបបលោកហ៊ុនសែនម្នាក់ហ្នឹងវាម្នាក់ហ្នឹងគឺកាន់អំណាចជាង33ឆ្នាំខ្លាំងជាងកូរ៉េយូរជាងកូរ៉េជាងឈីមជុងអ៊ុនកូរ៉េជាងទៀតក្នុងន័យចឹងអញ្ចឹងគេដឹងថាអាការដែលគាត់កាន់អំណាចជាង33ឆ្នាំគឺវាយូរមែនតើរហូតដល់គេពៀបធៀបជាមួយកូរ៉េជាងអញ្ចឹងវាជារឿងមួយដែលគេថាពលរដ្ឋកូរ៉េសឹងដឹងព័ត៌មានច្បាស់ជាងពលរដ្ឋខ្មែរមួយចំនួនដែលមិនតាមដានព័ត៌មានផងបាទអាចស៊ីណុនអាចជាមនុស្សម្នាក់ដែលធ្វើបាតកម្មចុះឡើងហើយលើកពីឈ្មោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះឡើងដែលធ្វើឲ្យកូរ៉េមួយចំនួនកាន់តែស្គាល់ពីបញ្ហាកម្ពុជាពីបញ្ហារបស់លោកហ៊ុនសែនដែរទេរឿងនេះវាអាចចូលក្នុងភាគរួចច្រើនដោយសារតែរាល់ដែលយើងធ្វើបាតកម្មគឺសារព័ត៌មានកូរ៉េបានចុះជាពិសេសគឺព័ត៌មានដែលកាសែតដែលបានចុះផ្សព្វផ្សាយពីលោកហ៊ុនសែនគឺបានចុះរាល់ដែលសកម្មភាពរបស់យើងធ្វើយ៉ាងការខ្លឹមសារយ៉ាងណាយើងទីមទីណាគឺគ្រាន់តែវាយចូលបាតកម្មជាភាសាកូរ៉េនៅក្នុង website កូរ៉េមួយគឺលោតចែកនៅអស់របស់ឯកសាររូបថតព័ត៌មានអីជាដើមគឺមាននៅក្នុងគ្រប់អបយ៉ាងដូចជាពួកមិនអាចលាក់លៀមនឹងពលរដ្ឋកូរ៉េណាម្នាក់បានទេដែលគេអាចតាមដានតាមរយៈ online នោះបាទបាទឥឡូវមើល comment បន្តទៀត comment មួយទៀតគេនិយាយថាហ៊ុនសែនកុំគំរាមពលរដ្ឋអីសារឲ្យឆ្លងខ្លួនឯងឆ្លងមេរោគជំនួសមើលបំកម្ពុជាខ្លាយជាប្រទេសប្រជាធិបតេយ្យឥឡូវហ្នឹងមានន័យយ៉ាងម៉េចទៅបើសិនជាលោកនាយករដ្ឋមន្ត្រីឆ្លងជំងឺនឹងខ្លួនឯងកម្ពុជាខ្លាយទៅជាប្រទេសប្រជាធិបតេយ្យឥឡូវហ្នឹងនៃនេះបើសិនតែយើងមើលជាភាសាកូរ៉េគឺស៊ីជំរៅហើយចាក់ចំបេះដូងនៃពលរដ្ឋខ្មែរដែលពលរដ្ឋខ្មែរនឹកឃើញមិនអាចនឹងនិយាយបានត្រង់ថាលោកហ៊ុនសែនគំរាមតែពលរដ្ឋទេសាក់ឲ្យគាត់ឆ្លងជំងឺខ្លួនឯងមើលបំកម្ពុជានឹងคลายទៅជាប្រជាធិបតេយ្យតៃយ៉ាងមានថាអ្នកដែលខមិនគេបានដឹងអំពីថាកម្ពុជាជារបបផ្ដាច់ការអញ្ចឹងបើវីរុសនឹងវាចូលក្នុងខ្លួនលោកហ៊ុនសែនច្បាស់ថាគាត់នឹងបាត់បង់ជីវិតនៅថ្ងៃណាមួយអញ្ចឹងបើគាត់បាត់បង់ជីវិតអបអស់គាត់កម្ពុជានឹងคลายទៅជាប្រជាធិបតេយ្យអញ្ចឹងបើសិនយើងប្រៀបធៀបនៃផ្សេងមួយទៀតមានថាបើអស់ពីលោកហ៊ុនសែនទៅកម្ពុជានឹងคลายទៅជាប្រទេសប្រជាធិបតេយ្យពិតប្រាកដសម្រាប់បម្រើដល់ប្រជាពលរដ្ឋខ្មែររបស់យើងអានេះជានៃដែលគេចង់មានអីចឹងបាទវ៉ាវដូច្នេះប្រជាពលរដ្ឋកូរ៉េនឹងហ៊ានបញ្ចេញមតិច្រើនជាពិសេសចំពោះមេដឹកនាំនៃប្រទេសដទៃទៀតដែលគាត់ហ៊ានអញ្ចឹងនឹងគាត់ហ៊ានបញ្ចេញមតិសម្រាប់មេដឹកនាំនៃប្រទេសគាត់ដែរទេ
អូបើប្រទេសមេរបស់គាត់គាត់ខ្លាំងជាងនឹងបន្ថែមទៀតបាទនៅក្នុងហ្នឹងក៏គេប្រៀបធៀបផងដែរថាលោកហ៊ុនសែនដូចជាលោកមូនជាអ៊ីនជាដើមមានរាខាងប្រឆាំងគេប្រៀបធៀបជាដើមហ្នឹងទៅប៉ុន្តែជាទូទៅពលរដ្ឋកូរ៉េគេអត់ខ្លាចក្នុងការខមមិនក្នុងការជេរក្នុងការរិះគន់ទៅមេរបស់គេទេហើយមេរបស់នោះទៀតសោតក៏មិនអាចយកអាសិទ្ធសេរីភាពក្នុងការចែកចាយការខមមិនព័ត៌មានយកមកដាក់ទោសនៅពលរដ្ឋណាម្នាក់នៅក្នុងសង្គមកូរ៉េបានផងដែរអញ្ចឹងវាអាការហ្នឹងដែលបានធ្វើជំរុញឲ្យពលរដ្ឋខ្មែរយុវជនជាពិសេសយុវជនយើងហ្នឹងគឺទាននិយាយការពិតនៅក្នុងបណ្ដាញសង្គមក៏ដូចជាទីសាធារណៈសម្រាប់របបដឹកនាំផ្ដាច់ការដោយលោកហ៊ុនសែនហ្នឹងបាទបាទខមមិនបន្តទៀតគេសរសេរថាមានមេដឹកនាំបែបនេះកម្ពុជាថ្ងៃអនាគតនឹងងឹតស្លុងហើយមួយទៀតអញនាយករដ្ឋមន្ត្រីអត់ពាក់ម៉ាស់ផងពួកឯងពាក់ម៉ាស់មកពាក់ពួកឯងពាក់មកពាក់ម៉ាស់អីហ្នឹងដូច្នេះអាភាសានឹងការពិតនឹងគឺជាភាសាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយនៅពេលដែលគាត់ចូលរួមក្នុងពិធីប្រជុំមួយដូច្នេះអ្នកកូរ៉េនឹងក៏តាមដានសម្បើមណាស់ដែរបានដឹងតាំងពីរឿងនេះឡើងហើយខមមិនចុងក្រោយមួយទៀតដែលពេលវេលាយើងខ្លីមានអានេះមួយទៀតដែលកាន់អំណាច33ឆ្នាំយូជាងគឹមចុងអ៊ុនទៅទៀតប្រើពាក្យអានេះយ៉ាងតែម្ដងជាភាសាកូរ៉េភាសានឹងមានន័យខ្លាំងសឹងខ្លាំងជាងនឹងទៀតទៅបាទវាថាចៅមសៀតគឺភាសានឹងក៏មាននៅក្នុងអាចបកប្រែបានដែរជាភាសាកូរ៉េបាទមានថាចៅមសៀតមួយនេះឯមួយដើមនឹងចឹងថាការបកប្រែរបស់ខ្ញុំអត់ចង់ហ៊ាននឹងប្រើភាសានឹងឲ្យវាប៉ុន្តែបើសិនតែយើងបកជំន័យមួយដែលស្ដាប់ទៅឲ្យវាស្រួលវាខុសពីអត្ថន័យដែលគេទៅសេដូច្នេះទេសង្ឃឹមបងប្អូនអាចយល់អំពីអ្នកដែលចេះកូរ៉េនឹងគឺមើលឃើញច្បាស់យល់ច្បាស់អំពីខ្លឹមសារដែលគេទៅសេនឹងហើយបាទបាទលោកស៊ីណុនតើគួរមានមោទនភាពឬមួយគួរឲ្យខ្មាស់អៀនទេនៅពេលដែលលោកស៊ីណុនក៏ជាខ្មែរម្នាក់ហើយស្រាប់តែមេដឹកនាំនៃប្រទេសរបស់ស៊ីណុននឹងត្រូវជន់បរទេសហៅសត្វអាមឹងសត្វវាមានវានឹងគឺថាគ្មានប្រជាធិបតេយ្យមានវានឹងប្រទេសជាតិងឹតស្លុងហើយបើអត់វានឹងទៅវាកើតជំងឺនឹងទៅធ្វើឲ្យកម្ពុជាមានប្រជាធិបតេយ្យជាដើមនឹងតើស៊ីណុនមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលនៅប្រទេសកូរ៉េហើយឃើញជនជាតិកូរ៉េមើលងាយមេដឹកនាំខ្លួនបែបនេះនិយាយចាក់ស្អាតចាស់ទោះបីតែខ្ញុំជាអ្នកប្រឆាំងក៏ខ្ញុំមានការឈឺចាប់ដែរក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំមិនអាចនឹងគេថាបំផ្លាញនៅកិត្តិយសភាពជាតិក្នុងនាមជាខ្មែរដូចគ្នាទៅទេទោះបីខ្ញុំបង្ខំសារបែបនេះដើម្បីជាចែកចាយគ្រាន់តែជាដំណឹងចែកជូនទៅដល់លោកហ៊ុនសែនដូចជាមតិជាមហាជនទូទៅមានអ្នកឆែរយៈពេល9ម៉ោងគឺមានអ្នកឆែរហូតដល់10000អ្នកជាង10000អ្នកជាងរយៈពេលត្រឹមតែ7ម៉ោងទេអំពីការចាប់អរំការខមមិនជាដើមហ្នឹងដែលគេមិនគ្រប់គ្រងទៅលើគេហៅថាសម្ដីរបស់លោកហ៊ុនសែនអញ្ចឹងក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ទោះបីខ្ញុំប្រឆាំងគាត់ពិតមែនប៉ុន្តែការប្រឆាំងនេះបើយើងនិយាយឲ្យវាទៅរូបវាផ្សេងគឺជាការតស៊ូដ៏ស្ដិតស្វាញមួយដើម្បីផ្លាស់ប្ដូរមតិឬក៏ទាមទារនៅមតិជាទូទៅប៉ុន្តែនៅពេលដែលឃើញជនជាតិកូរ៉េឃើញជនបរទេសមើងងាយឬក៏និយាយផ្សាប់បែបនេះទៅគឺខ្ញុំមានការឈឺចាប់តែឈឺចាប់មិនមែនគឺចាប់ដោយសារតែគេនឹងមិនអោយតម្លៃជាតិសាសន៍យើងប្រមាណទេជឿចាប់ដោយអ្វីដែលយើងទង្វើដែលយើងធ្វើនឹងធ្វើឲ្យគេនឹងឈឺចាប់ជំនួសយើងដែរមានថាមតិរបស់ជនជាតិកូរ៉េនេះគឺគេឈឺចាប់ជំនួសពលរដ្ឋខ្មែររបស់យើងនេះគេចង់និយាយជំនួសពលរដ្ឋខ្មែររបស់យើងតែគេយើងមិនអាចនិយាយបានទើបកូរ៉េនិយាយជំនួសអញ្ចឹងអាចបែរនិយាយថាជាមោទនភាពមួយដែលពលរដ្ឋកូរ៉េនឹងហ៊ាននិយាយការពិតដែលយើងមិនអាចនិយាយបានប៉ុន្តែក៏ជារឿងមួយដែលគួរខ្មាស់អៀនដែលមេដឹកនាំរបស់យើងធ្វើទង្វើដែលឲ្យជនជាតិឬក៏ជាតិសាសន៍ដទៃនឹងមើងងារជាតិខ្មែររបស់យើងអញ្ចឹងគ្រប់យ៉ាងត្រូវតែផ្ដល់ការទំនួលខុសត្រូវ
ឲ្យទៅលោកហ៊ុនសែនដែលជាមេដឹកនាំយូរជាងគេក្នុងលោកហ្នឹងមេត្តាគិតពិចារណាឡើងវិញថាតើយើងត្រូវយកមុខមាត់យកកិត្តិយសនុភាពជាតិរបស់យើងទៅទម្លាក់ចោលនៅមុខអន្តរជាតិឬក៏យើងត្រូវការរួមគ្នាគេថាផ្សះផ្សាជាតិដើម្បីឲ្យជាតិសាសន៍ខ្មែររបស់យើងហ្នឹងលើកស្ទួយកិត្តិយសនុភាពជាតិរបស់យើងសម្រាប់អន្តរជាតិដើម្បីឲ្យខ្លាយទៅជាជាតិសាសន៍មួយដែលមានតម្លៃក្នុងសកលលោកបាទបាទអរគុណលោកស៊ីណុនដែលបានផ្ដល់បទសម្ភាសន៍ដល់ខ្ញុំបាទហើយក្រុមការងាររបស់យើងក៏នឹងតាមដានរាយការណ៍ពីចម្ងាយធ្វើឲ្យត្បិតតែវាបន្ទាន់អត់បានហោះទៅរាយការណ៍ផ្ទាល់តែម្ដងអំពីបាទដំណើរព្រឹត្តិការណ៍បាតកម្មរបស់ក្រមពលករនៅប្រទេសកូរ៉េខាងត្បូងដែលប្រារព្ធធ្វើនៅថ្ងៃអាទិត្យទី2ខែកុម្ភៈចាប់ពីម៉ោង11ដល់ម៉ោង4ល្ងាចនៅកណ្ដាលក្រុងស៊ីអ៊ូលតែម្ដងកន្លែងដែលធ្លាប់តែនាំគ្នាធ្វើបាតកម្មនៅជិតសាលាក្រុងស៊ីអ៊ូលមិនចឹងឯងលោកស៊ីណុនបាទអញ្ចឹងអរគុណលោកស៊ីណុនតែត្រឹមនេះហើយសូមជម្រាបលារាត្រីសួស្តីចំពោះលោកស៊ីណុនបាទសូមគោរពជម្រាបលាប៉ុន្តែសូមឲ្យបងប្អូនយុវជនខ្មែរមេត្តាចូលរួមបានច្រើនបាទលើកនេះគឺសំខាន់ណាស់សូមចូលរួមផ្សាយឲ្យបាន10000នាក់ដើម្បីលោកអនសែនបានដឹងថាកម្លាំងយុវជនរបស់យើងនៅកូរ៉េគឺខ្លាំងប៉ុណ្ណាបាទដូច្នេះខ្ញុំសូមអរគុណហើយសូមពៀវនេះជួបគ្នាថ្ងៃអាទិត្យចាប់ពីម៉ោង11រហូតដល់ម៉ោង4ល្ងាចតទៅបាទសូមអរគុណសូមជម្រាបលា